មានបងប្អូនជាច្រើនបានជ្រាបមកហើយអំពីដំណឹងនៃការឆ្លង COVID-19 របស់អន្តរជាតិកក្តាសុភ័ណ្ឌដែលបានឆ្លង COVID-19 នៅកាលពីថ្ងៃទី12ខែមីនាឆ្នាំ2021នេះអន្តរជាតិកក្តាសុភ័ណ្ឌបានធ្វើជាអ្នកកំដរខាងកូនកំឡោះថែមទៀតបន្ទាប់ពីនោះមកស្រាប់តែអន្តរជាតិកក្តាសុភ័ណ្ឌបានប្រកាសថាខ្លួនបានផ្ទុក COVID-19ជាស្ដែងនៅព្រឹកថ្ងៃទី15ខែមីនាឆ្នាំ2021នេះអាជ្ញាធរខេត្តរួមនឹងក្រុមការងារព្រមជាមួយនឹងក្រុមគ្រូពេទ្យបានចុះទៅយកសំណាក់នៅផ្ទះការផ្ទាល់តែម្ដងប្រធានមន្ទីរសុខាភិបាលខេត្តតាកែវបានបញ្ជាក់ថារកឃើញអ្នកពាក់ព័ន្ធផ្ទាល់និងប្រយោលជាមួយនឹងអន្តរកកដាសុភ័ណ្ឌប្រមាណ355នាក់ដែលមានអ្នកជាប់ពាក់ព័ន្ធផ្ទាល់បច្ចុប្បន្នអ្នកជាប់ពាក់ព័ន្ធនោះត្រូវបានក្រុមគ្រូពេទ្យបានចុះយកសំណាក់និងដាក់ឲ្យនៅដាច់ដោយឡែកហើយយ៉ាងណាមិញនារីដ៏ស្រស់ស្អាតម្នាក់ដែលជាមិត្តភក្តិជិតស្និទ្ធបំផុតជាមួយនឹងកក្តាសុភ័ណ្ឌដែលពេលនេះលទ្ធផលដែលគាត់ទទួលបានវិជ្ជមាន COVID-19 បានឲ្យដឹងតាមរយៈគណនី Facebook របស់នាងមុននេថាមិនទាន់ដឹងលទ្ធផលនៅឡើយទេខណៈដែលស្ថានភាពសុខភាពរបស់នាងក៏ធម្មតាមិនមានចេញសញ្ញាមួយណាបង្ហាញឲ្យឃើញឡើយចា៎នេះគឺជាការលើកឡើងរបស់ស្រីស្អាតម្នាក់ដែលជាមិត្តភក្តិជិតស្និទ្ធបំផុតរបស់កក្តាសុភ័ណ្ឌហើយក្នុងនេះក៏បានបញ្ជាក់ហើយថាសំណាក់របស់គាត់ក៏បានធ្វើតេស្តរួចរាល់ហើយដែរប៉ុន្តែមិនទាន់ចេញលទ្ធផលនោះទេចំណែកសុខភាពគាត់នៅធម្មតារឹងមាំមិនមានអ្វីប្រែប្រួលនោះទេហើយគាត់ក៏សង្ឃឹមថាមិនឆ្លងជំងឺ COVID-1 នេះទៅចោះចា៎ហើយតទៅទៅនឹងអត្ថបទនេះអ្នកខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិងសូមបន្តជូននៅអត្ថបទទី2តទៅទៅនឹងអ្នកគ្រប់គ្រងការផ្សាយរបស់ទូរទស្សន៍ថោនមានវិជ្ជមាន COVID-19 នៅព្រឹកថ្ងៃទី15ខែមីនាឆ្នាំ2021ក្រសួងសុខាភិបាលបានប្រកាសបញ្ជាក់ថាមានអ្នកឆ្លង COVID ចំនួន20នាក់បន្ថែមទៀតក្នុងនោះករណីឆ្លងក្នុងសហគមន៍ចំនួន18នាក់និង2នាក់ទៀតជាករណីនាំចូលពីក្រៅប្រទេសខណៈមានអ្នកជាសះស្បើយរហូតដល់ទៅ83នាក់នេះបើយោងតាមក្រសួងសុខាភិបាលបានចុះផ្សាយចំណែកនៅថ្ងៃទី15យើងឃើញថាលោកហាក់សុខហេងដែលគេស្គាល់ថាជាអ្នកគ្រប់គ្រងការផ្សាយរបស់ទូរទស្សន៍ថោនបានបញ្ជាក់ថាខ្លួនមានវិជ្ជមានចំពោះ COVID-19 បន្ទាប់ពីបានប៉ះពាល់ផ្ទាល់ជាមួយនឹងអតីតគូស្នេហ៍របស់ដេនីខ្វាន់គឺលោកច័ន្ទមករានេះបើយោងតាម Fresh News Plus បានថ្លែងប្រាប់ពិតជាមានវិជ្ជមាន COVID-19 ពិតមែនប៉ុន្តែខណៈនេះក្រុមគ្រូពេទ្យកំពុងតែដឹកលោកទៅកាន់មន្ទីរពេទ្យរុស្ស៊ីលោកហាក់សុខហេងជាអ្នកគ្រប់គ្រងការផ្សាយទូរទស្សន៍របស់ថោនមានអាយុ42ឆ្នាំរស់នៅផ្ទះលេខ9ផ្លូវជាតិលេខ1សង្កាត់ច្បារអំពើទី1ខណ្ឌច្បារអំពើបានរកឃើញវិជ្ជមាន COVID-19 ក្រោយបានប៉ះពាល់ជាមួយនឹងម្ចាស់ឃ្លាំងឡាន CMR ច័ន្ទមករាហើយបើគិតត្រឹមម៉ោង 7:00 នាទីព្រឹកថ្ងៃទី15ខែមីនាឆ្នាំ2020កន្លងទៅនេះកម្ពុជាបានរកឃើញអ្នកឆ្លង COVID-19 សរុបចំនួន1325នាក់ក្នុងនោះអ្នកជាសះស្បើយចំនួន730នាក់អ្នកកំពុងសម្រាប់ព្យាបាលចំនួន592នាក់ស្លាប់ដោយសារ COVID-19 ម្នាក់និង2នាក់ទៀតស្លាប់ដោយសារការរើថ្នាំយានធ្ងន់ធ្ងរនិងស្ទះសរសៃឈាមបេះដូងពេលកំពុងទទួលការព្យាបាលជំងឺ COVID-19 នេះចាតើតើងទៅនឹងអត្ថបទទាំងពីរនេះក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអគុណសូមគោរពលា